រឿងរ៉ាវសំខាន់ៗចំនួន6យ៉ាងពាក់ព័ន្ធជាមួយនឹងទីក្រុងលិចទឹកដ៏ល្បីល្បាញនៅក្នុងប្រវត្តិសាស្ត្រ Atlantis Atlantis គឺជាទីក្រុងដ៏អាថ៌កំបាំងមួយដែលអ្នកខ្លះយល់ថាវាគឺជាទីក្រុងដែលមានពិតហើយអ្នកខ្លះយល់ថាវាគ្រាន់តែជារឿងនិទានតែប៉ុណ្ណោះប៉ុន្តែមកទល់នឹងពេលបច្ចុប្បន្នរឿងរ៉ាវរបស់ទីក្រុងដ៏អាថ៌កំបាំងមួយនេះនៅតែមានមនុស្សជាច្រើនចាប់អារម្មណ៍និងចង់ដឹងជាខ្លាំងតើទីក្រុង Atlantis មានអរិយធម៌បែបណាទៅតើទីក្រុងនេះបានបាត់បង់ទៅដោយរបៀបណាជាបន្តទៅនេះគឺជារឿងរ៉ាវចំនួន6ចំណុចដែលលោកអ្នកប្រហែលជាមិនទាន់បានដឹងអំពីទីក្រុងលិចទឹក Atlantis តោះទៅមើលទាំងអស់គ្នាថាតើ6ចំណុចនោះមានអ្វីខ្លះកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor ទី1 Atlantis គឺជាទ្វីបដ៏ធំមួយស្ថិតនៅកណ្ដាលមហាសមុទ្រអង់ត្លង់ទិកហើយស្រាប់តែលិចចូលទៅក្នុងមហាសមុទ្រដោយមិនដឹងមូលហេតុរាប់ចាប់តាំងពីលោកផ្លាតុងដែលជាអ្នកប្រាជ្ញក្រិកបានសរសេររឿងរ៉ាវអំពីទីក្រុង Atlantis មកទល់នឹងចុងសតវត្សទី19មនុស្សកាលពីសម័យមុនជឿថា Atlantis គឺជាទីក្រុងប្រវត្តិសាស្ត្រមិនមែនជារឿងព្រេងនិទាននោះទេ Atlantis ត្រូវបានមនុស្សនៅក្នុងប្រវត្តិសាស្ត្រជឿថាជាទឹកដីដែលមានអរិយធម៌ជឿនលឿនបំផុតមួយកាលពីរាប់ពាន់ឆ្នាំមុនគ្រិស្តសករាជ Atlantis មិនមែនត្រឹមតែជាទីក្រុងមួយប៉ុណ្ណោះទេក៏ប៉ុន្តែគឺជាអាណាចក្រដែលមានការរីកចម្រើនបំផុតមួយពាក់ព័ន្ធជាមួយនឹងប្រព័ន្ធទិរេសាស្ត្រជាពិសេសគឺកសិកម្មហើយគេជឿថាអរិយធម៌មួយនេះទទួលបានបច្ចេកវិទ្យាទំនើបពីអរិយធម៌ណាមួយដែលគេមិនដឹងជាទូទៅគេបានត្រឹមតែសន្និដ្ឋានថាការលិចបាត់នៃអាណាចក្រដ៏ធំមួយនេះគឺកើតឡើងដោយសារតែការកើនឡើងនៃកម្រិតទឹកសមុទ្រគឺនៅក្នុងសម័យកាលមួយដែលកម្ដៅនៅលើផែនដីកើនខ្លាំងហើយទឹកកកនៅតំបន់ប៉ូលលើផែនដីចាប់ផ្ដើមរលាយនៅពេលនោះទឹកសមុទ្រចាប់ផ្ដើមកើនឡើងខ្លាំងហើយក៏បានលិចផ្ទៃដីទ្វីបជាច្រើននៅលើផែនដីនៅក្នុងនោះក៏មានអាណាចក្រនេះផងដែរយ៉ាងណាមិញបើទោះបីជាលិចក៏ដោយក៏ប៉ុន្តែហេតុអ្វីបានជាគេរកវាមិនឃើញទៅតែសោះនេះមិនមែនជាសំណួរដែលចម្លែកទេពីព្រោះថាមហាសមុទ្រធំធេងណាស់គេនឹងមិនតាន់ដឹងច្បាស់ពីទីតាំងដូច្នេះគេប្រកាសជាមិនអាចរកឃើញអញ្ចឹងហើយនៅពេលដែលការស្វែងរកជាច្រើនត្រូវបានធ្វើឡើងហើយសំបីតែតម្រុយបន្តិចក៏គេរកមិនឃើញគេបានចាត់ទុកថាទីក្រុង Atlantis គ្រាន់តែជារឿងនិទានតែប៉ុណ្ណោះទី2អាណាចក្រ Atlantis អាចត្រូវបានលេបត្របាក់ដោយតំបន់ត្រីកោណបីសាច Bermuda នៅក្នុងទសវត្សឆ្នាំ1970អ្នកនិពន្ធល្បីល្បាញម្នាក់ដែលមានឈ្មោះថា Charles Bullitt បានសរសេរថាទ្វីប Atlantis ពិតជាមានមែនហើយទ្វីបនេះអាចនឹងលេចបាត់នៅម្ដុំតំបន់ត្រីកោណបីសាច Bermuda ដែលស្ថិតនៅក្បែរទឹកដីសហរដ្ឋអាមេរិកហើយក៏ស្ថិតនៅក្នុងសមុទ្រ Atlantic ផងដែរគួរជម្រាបថាតំបន់ Bermuda គឺជាកន្លែងដែលកប៉ាល់និងយន្តហោះជាច្រើនបានបាត់ខ្លួនដោយគ្មានដែនហើយក៏ជាកន្លែងដែលគេចាត់ទុកថាជាតំបន់គ្រោះថ្នាក់និងអាចកំបាំងបំផុតនៅលើផែនដីរបស់យើងផងដែរក្រុមអ្នកគាំទ្រទៅលើការលើកឡើងរបស់អ្នកនិពន្ធរូបនេះបានអះអាងថាពួកគេបានរកឃើញជាជាងនិងផ្លូវដែលត្រូវបានបង្កើតឡើងដោយមនុស្សនៅតំបន់ឆ្នេរបេមីនីក៏ប៉ុន្តែអ្នកវិទ្យាសាស្ត្របានអះអាងថាជាជាងឬក៏ផ្លូវនោះមិនមែនកើតឡើងពីស្នាដៃរបស់មនុស្សនោះទេក៏ប៉ុន្តែគឺជាស្នាដៃរបស់ធម្មជាតិតែប៉ុណ្ណោះទី3
Atlantis គឺជាទ្វីបអង់តាទិកមានទ្រឹស្ដីមួយចំនួនទៀតបានលើកឡើងថា Atlantis គឺជាទឹកដីពិតប្រាកដដែលបច្ចុប្បន្ននេះបានក្លាយទៅជាទ្វីបអង់តាទិកទ្រឹស្ដីនេះគឺដកស្រង់ចេញពីសៀវភៅរបស់អ្នកនិពន្ធដែលមានឈ្មោះថា Charles Hopkins ហើយសៀវភៅនោះមានចំណងជើងថា Earth Shifting Cruise ដែលបានចេញផ្សាយនៅក្នុងឆ្នាំ1958យោងតាមសំណេររបស់អ្នកនិពន្ធរូបនេះបានឲ្យដឹងថាកាលពីប្រហែល 12,000 ឆ្នាំមុនផែនដីរបស់យើងធ្លាប់មានការផ្លាស់ប្ដូររូបរាងដ៏ធំមួយតាមរយៈការរញ្ជួយបានកើតឡើងហើយការផ្លាស់ប្ដូរនោះបានធ្វើឲ្យផ្ទៃដីនៃទ្វីបនីមួយៗមានការផ្លាស់ប្រែទ្វីបជាច្រើនត្រូវបានដាច់ចេញពីគ្នាហើយផ្លាស់ប្ដូរទីតាំងទៅនៅកន្លែងផ្សេងៗយោងតាមសៀវភៅដដែលនេះ Atlantis គឺជាអាណាចក្រដែលមានអរិយធម៌រីកចម្រើនខ្លាំងមែនទែនក៏ប៉ុន្តែក្រោយមកដោយសារតែមានការបំរែបំរួលធាតុអាកាសនៅលើផែនដីបានធ្វើអរិយធម៌របស់ពួកគេត្រូវកប់បាត់នៅក្រោមផ្ទាំងទឹកកកទី1រឿងរ៉ាវនៃអាណាចក្រ Atlantis គឺជារឿងព្រេងនិទានដែលនិយាយអំពីទឹកជំនន់នៅក្នុងសមុទ្រ Black Sea យោងតាមទ្រឹស្ដីនេះអាណាចក្រ Atlantis គ្មានពិតប្រាកដទេក៏ប៉ុន្តែគ្រាន់តែជារឿងព្រេងនិទានតែប៉ុណ្ណោះក៏ប៉ុន្តែរឿងនេះវាតំណាងឲ្យហេតុការណ៍ពិតដែលបានកើតឡើងនៅលើផែនដីនោះគឺមហាទឹកជំនន់ដែលធ្លាប់បានកើតមាននៅក្នុងសមុទ្រខ្មៅឬក៏ Black Sea គេហៅថាព្រឹត្តិការណ៍ Black Sea Flood ហេតុការណ៍មហាទឹកជំនន់នេះបានកើតឡើងនៅប្រហែលជា 5,600 ឆ្នាំមុនគ្រិស្តសករាជគ្រោះទឹកជំនន់នេះបានពន្លិចតំបន់ជាច្រើនហើយបានបំផ្លាញអរិយធម៌របស់មនុស្សដែលនៅជុំវិញតំបន់ Black Sea ហេតុការណ៍នៃគ្រោះទឹកជំនន់នេះត្រូវបានគេនិយាយបន្តពីមួយជំនាន់ទៅមួយជំនាន់រហូតដល់ជំនាន់របស់លោកផ្លាតុងក៏ត្រូវបានកត់យកមកសរសេរជារឿងរ៉ាវនៃអំពីអាណាចក្រ Atlantis អាណាចក្រ Atlantis គឺជារឿងរ៉ាវនៃអរិយធម៌របស់ជនជាតិមីណូនដែលបានលូតលាស់ឡើងនៅលើកោះមួយនៃទឹកដីក្រិចចន្លោះឆ្នាំ2500ទៅឆ្នាំ1600មុនគ្រិស្តសករាជនៅលើកោះមួយចំនួនដែលនៅក្បែរប្រទេសក្រិចបុរាណមានកោះពីរសំខាន់ៗដែលមានអរិយធម៌រីកចម្រើនខ្លាំងបំផុតគឺកោះក្រែតនិងកោះធេរ៉ាដែលបច្ចុប្បន្ននេះគឺជាទឹកដីសាន់តូរីនីអរិយធម៌របស់ពួកគេមានការរីកចម្រើនដល់កម្រិតកំពូលនៅប្រហែលជា 4,000 ឆ្នាំមុនមនុស្សដែលរស់នៅលើកោះទាំងពីរនេះត្រូវបានគេឲ្យឈ្មោះថាជនជាតិមីណូហើយស្ដេចរបស់ពួកគេគឺស្ដេចមីណូសអរិយធម៌មីណូនត្រូវបានគេចាត់ទុកថាជាអរិយធម៌ចំណាស់បំផុតនៅតំបន់អឺរ៉ុបប្រជាជនមីណូនធ្លាប់បានកសាងទីក្រុងធំៗរីកចម្រើនកសាងផ្លូវកសាងប្រព័ន្ធធារាសាស្ត្រជាពិសេសនោះគឺប្រព័ន្ធកសិកម្មក៏ប៉ុន្តែនៅក្នុងខណៈពេលដែលអរិយធម៌របស់ពួកគេកំពុងតែរីកចម្រើនដល់កម្រិតកំពូលនោះអាណាចក្ររបស់ពួកគេក៏ស្រាប់តែលិចបាត់គេមិនដឹងទេថាតើលិចបាត់ដោយសារតែមូលហេតុអ្វីយោងតាមអ្នកប្រវត្តិសាស្ត្រជាច្រើនបានឲ្យដឹងថានៅប្រហែលជាឆ្នាំ1600មុនគ្រិស្តសករាជមានការរញ្ជួយដីដ៏ធំមួយនៅក្នុងតំបន់កោះធេរ៉ានិងតំបន់កោះក្រែតការរញ្ជួយដីនេះបានបង្កឲ្យមានបន្ទុះភ្នំភ្លើងយ៉ាងខ្លាំងដែលធ្វើឲ្យផ្ទៃមេឃខ្មៅអ៊ូអាប់និងមានដុំថ្មរហូតដល់ទៅ10លានតោនត្រូវបានបាចសាចចេញទៅលើមេឃដូច្នេះហើយស៊ូណាមីដែលជាលទ្ធផលនៃបន្ទុះភ្នំភ្លើងនេះគឺមានទំហំធំល្មមអាចពន្លិចទីក្រុងរបស់ប្រជាជនមីណូឲ្យលិចបាត់ចូលទៅក្នុងបាតសមុទ្រហើយក៏បាត់ដានរហូតមកទល់នឹងពេលសប្តាហ៍ថ្ងៃទី2
ទី6អាណាចក្រអាត់ឡង់ទីសមិនមានពិតប្រាកដនៅលើផែនដីទេវាគ្រាន់តែជាការប្រឌិតឡើងរបស់អ្នកប្រាជ្ញក្រិចផ្លាតុងតែប៉ុណ្ណោះដោយសារតែរូបមិនឃើញពីស្លាកស្នាមនិងផុសតាំងដែលបញ្ជាក់ពីវត្តមានពិតរបស់អាណាចក្រអាត់ឡង់ទីសអ្នកប្រាជ្ញប្រវត្តិសាស្ត្រនិងអ្នកវិទ្យាសាស្ត្រមួយចំនួនធំបានសន្និដ្ឋានថាអាណាចក្រអាត់ឡង់ទីសគ្រាន់តែជាការប្រឌិតឡើងរបស់អ្នកប្រាជ្ញក្រិចផ្លាតុងតែប៉ុណ្ណោះយោងទៅតាមការអះអាងនេះអ្នកប្រាជ្ញរបស់ក្រិចផ្លាតុងបានប្រឌិតរឿងនេះឡើងដើម្បីចង់ផ្ដោតជាមេរៀនដល់មនុស្សថានៅពេលដែលមនុស្សរីចម្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅពេលដែលធ្វើអំពើអាក្រក់កាន់តែច្រើននោះព្រះជាម្ចាស់នឹងដាក់ទោសដោយពន្លិចពួកគេឲ្យបាត់ចូលទៅក្នុងដីម្យ៉ាងមួយទៀតអ្នកប្រវត្តិសាស្ត្រនិងអ្នកវិទ្យាសាស្ត្រហ៊ានអះអាងយ៉ាងនេះគឺដោយសារតែក្រៅតែពីកំណត់ត្រារបស់លោកផ្លាតុងគេមិនឃើញមានកំណត់ត្រាណាផ្សេងទៀតដែលនិយាយអំពីអាណាចក្រអាត់ឡង់ទីសនោះឡើយហើយហេតុផលចុងក្រោយបំផុតដែលពួកគេហ៊ានអះអាងថាអាត់ឡង់ទីសគ្មានពិតប្រាកដនោះគឺនៅក្នុងសម័យបច្ចុប្បន្នបើទោះបីជាមានផែនទីសមុទ្រយ៉ាងលម្អិតនិងមានបច្ចេកវិទ្យាតាមរោគតំបន់នានាយ៉ាងទំនើបក៏ដោយក៏ប៉ុន្តែគេរកមិនឃើញតតែសោះពីស្លាកស្នាមឬក៏ដានបន្តិចបន្តួចរបស់អាណាចក្រអាត់ឡង់ទីសជាក្បាលនឹង software ដែលហួសសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ខាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ Depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត